មនុស្ស6ប្រភេទដែលដាច់ខាតមិនគួរលាបសក់ឡើយខាងក្រោមនេះយើងនឹងបង្ហាញអ្នកអំពីមនុស្ស6ប្រភេទដែលមិនអាចលាបសក់បានឡើយព្រោះវាអាចធ្វើឲ្យអ្នកកើតជំងឺមហារីកតើមានប្រភេទអ្វីខ្លះទៅ1អ្នកដែលមានប្រតិកម្មជាមួយទឹកថ្នាំលាបសក់មនុស្សប្រភេទនេះមិនគួរលាបសក់ទេព្រោះវាអាចប៉ះពាល់ដល់ស្បែកក្បាលអ្នកកាន់តែខ្លាំង2ចំពោះនារីដែលកំពុងមករដូវនារីដែលកំពុងមករដូវក៏មិនគួរលាបសក់ដែរនៅក្នុងដំណាក់កាលនេះប្រព័ន្ធការពាររាងកាយរបស់អ្នកចុះខ្សោយដូចនេះវានឹងងាយធ្វើឲ្យអ្នកមានអាការៈប្រតិកម្មជាខ្លាំង3ស្ត្រីដែលទើបនឹងសម្រាលកូនរួចនិងស្ត្រីមានផ្ទៃពោះវាអាចធ្វើឲ្យជ្រុះសក់កាន់តែខ្លាំងថែមទាំងអាចប៉ះពាល់ដល់កូនដែលនៅក្នុងផ្ទៃបានទៀតផង4អ្នកដែលមានសក់មិនសូវល្អពីធម្មជាតិមនុស្សប្រភេទនេះក៏មិនគួរលាបសក់ដែរព្រោះវាអាចធ្វើឲ្យសក់របស់អ្នកខូចកាន់តែខ្លាំងលឿនជាទីបំផុត5ស្បែកក្បាលមានរបួសអ្នកមិនគួរលាបសក់ទេក្រោយពេលដែលអ្នកលាបរួចវានឹងធ្វើឲ្យស្បែកក្បាលរបស់អ្នកស្រូបយកសារធាតុដែលបំផ្លាញខួរក្បាលរបស់អ្នកបាន6កូនក្មេងនិងមនុស្សចាស់ស្បែកក្បាលកូនក្មេងមិនគួរប៉ះពាល់នឹងថ្នាំលាបសក់ឡើយវាអាចធ្វើឲ្យស្បែកប្រតិកម្មយ៉ាងរហ័សដូចគ្នានឹងកូនក្មេងមនុស្សចាស់ក៏មិនគួរលាបពណ៌សក់ដែរព្រោះវាអាចប៉ះពាល់ដល់ថ្លើមនិងក្រលៀនរបស់អ្នក